ប្រដាល់គុណខ្មែរ Cambodia សវាកុំលលិស្រីអ្នកនាងកញ្ញាវលម៉កាននេតិបរមានកីឡាជាតិនិងអន្តរជាតិថ្មីៗពី Channel YouTube ក៏ដូចជា Facebook Page ប្រដាល់គុណខ្មែរនៅថ្ងៃនេះផងដែរប្រដាល់គុណខ្មែរក៏ដូចជាខ្ញុំបាទខាត់ស្ដង់ដាមានកិត្តិយសនាំយកនៅបរមានថ្មីមួយដែលទៅតែចេញផ្សាយនៅពេលមុននេះតេតតងតំណឹងកីឡាករធឿនធារ៉ាអ្នកប្រយែងខាងប្រីកាឌីង ដែលបានប្រើកាយ mathop រាជរបស់ខ្លួនបានបំផាក់កីឡាករខ្សែយកភូមិផានមុងដណ្ដើមយកបាទពៀននិងខ្សែក្រវាត់នៅប្រទេសថៃមកទឹកដីកម្ពុជានោះនៅពេលមុននេះលោកជំទាវអុកញ៉ាຈັດបន្ទ្រីដាណាបានធ្វើការបង្ហោះនៅលើកណេនៃ Facebook Page ផ្លូវការរបស់លោកជំទាវអុកញ៉ាដោយមានរូបភាពអមដល់ខ្លឹមសារយ៉ាងដូចនេះថាអ្នកទាំងពីរធ្វើបានល្អណាស់ សម្រាប់ការបង្ហាញប្រដាល់គុណខ្មែរពិតប្រកាសនៅឆាកបាអន្តរជាតិសម្រាប់ប្អូនធារាដែលប្រកួតឈ្នះពាននៅប្រទេសថៃនាងខ្ញុំនឹងលើកទឹកចិត្ត2000ដុល្លារសហរដ្ឋអាមេរិកចំណែកហ៊ុនកនក៏ធ្វើបានល្អដែរទោះចាញ់មិនែនតែចាញ់អ្នកខ្លាំងលំដាប់នៅប្រទេសគេត្រូវខិតខំបន្តបាប្រឹងបន្តនាងខ្ញុំលើកទឹកចិត្ត1000ដុល្លារដែរចាំមកដល់ទឹកដីកម្ពុជាវិញជួបគ្នា អាយយអ្នកឧបធម្មមកបណ្ដាបដាហើយអ្នកប្រិមတ်ឥឡូវនេះលោកជំទាវអុកញ៉ាចាត់បនទ្រីដាណាបានឧបធម្មថាវិការដល់អ្នកលេងបាកែងអ្នកប្រិមတ်ណាបាទអ្នកលេងប្លែកកែងនិងអ្នកលេងកណ្ដាប់ដៃរបស់កម្ពុជាធនធិរាបំផាក់ស្ عاي យកទឹកមួយធ្វើឲ្យប៉ែតបាញ់ធុបការប្រកួត លោកជុំទៀវចាត់ធွာត្រីដាណាអបឋម2000ដុល្លារចំណែកឯអេលីតហ៊ុនកនចាញ់កីឡាករសានឆៃនៅទឹក2ក៏លោកជុំទៀវចាត់ធွာត្រីដាណាអបឋម1000ដុល្លារដែរអូប្រិយមិត្តបាទណាឥឡូវនេះឃើញថាការខិតខំរបស់ពួកគាត់បានផ្លែបានផ្កាហើយអញ្ចឹងឃើញថាមួយប្រគួតនេះ គឺក៏ក្រៅទឹកដីព្រះរាជាណាចក្រកម្ពុជាតែម្ដងហើយយើងក៏មិននឹកសមមដែលថាកីឡាករកម្ពុជាយើងអាចឈានទៅដល់ដំណាក់កាលនេះមិនបានថាញេះកីឡាករថៃមួយរូបយើងមោទនភាពទេក៏ប៉ុន្តែយើងដឹងស្រាប់ហើយថាខ្សែកង្វាត់នេះមិនងាយមានកីឡាករបរទេសណាស្ပីយចាញ់ពីសង្វៀនថៃវាយបានទេហើយកាលពីការប្រកួតល្ងាចមិញគឺល្ងាចថ្ងៃទី24ខែធ្នូឆ្នាំ2022 ក្នុងចំដោមកីឡាករបរទេសដែលចូលរួមប្រកួតនៅក្នុងព្រឹត្តិការណ៍ Thai Fight ទាំងអស់មានតែកីឡាករកម្ពុជាមួយរូបគត់ដែលប្រកួតឈ្នះកីឡាករមកចាស់ទៀតនោះគឺកីឡាករធុនធិរាមានតែធុនធិរាម្នាក់គត់ដែលឈ្នះបាទគឺល្ងាចបាញ់តែប្រិយមិត្តក្រៅពីនេះគឺចាញ់ទាំងអស់បាទចាញ់ទាំងអស់អញ្ចឹងនេះគឺជាមោទនភាពណាស់បាទមោទនភាពណាស់សម្រាប់កីឡាករកម្ពុជាអញ្ចឹងឥឡូវនេះលោកជំទាវចតុថោ បាទត្រីដាណានៅប្រិមត្តបានប្រកាសឧបត្ថម្ភថាវិការអ្នកឈ្នះទុនធិរាបាន2000ដុល្លារ Elite Hong Kong បាន1000ដុល្លារបាទសង្កមថានឹងមានបានអ្នកមានទ្របស្រុកស្ដំបាទអាចច្រើនទៀតនៅកម្ពុជានឹងមើលឃើញនឹងជួយបាទយើងដឹងស្ដាប់ហើយបាទថាលោកចំទៀងត្រីដាណាគឺបានជួយនៅក្នុងប្រតិការបាទប្រដាល់របស់យើងនឹងគឺច្រើនគូសំ ណប្រេមរ៉ាបាទហើយឥឡូវនេះគឺបានជួយដល់កីឡាករកម្ពុជាលើកទឹកចិត្តបាទដកទុនទិរានិងលើកហ៊ុនកូនទៀតបាទក្នុងនាមខ្ញុំបាទមកខាត់ស្តង់ដាជាអ្នកគ្រប់គ្រងវិស័យកីឡាប្រដាល់គុណខ្មែរបាទសូមជូនពរលោកជំទាវឲ្យប្រកបមុខរបរកាន់តែកក់កោទៅកក់កោទៅហើយសង្គមតាលោកជំទាវនិងបន្តជួយដល់វិស័យកីឡាប្រដាល់គុណខ្មែរយើងបន្តទៅមុខទៀតបាទបន្តទៅមុខទៀត និងចងប្រិយមិត្តទាំងអស់គ្នាតាកតងទៅនឹង program នេះក៏មានតែប៉ុណ្្នឹងដែរជាចុងក្រោយប្រដាល់គុណខ្មែរសូមជម្រាបលាប្រិយមិត្តប្រដាល់គុណខ្មែរ Cambodia